នេះអីគេនេះអីគេគេឲ្យស្រុកអានេះបងអ្នកនេះទេចើនៅភ្នំបក្រាហែងភ្នំកលៀនហូតខ្លះមកអូតំណាងអីខ្ញុំតាពាក្យមិនដឹងតំណាងអីនេះតំណាងខ្ញុំមកតាំងពីចេញពីអពតមកឃើញច្បាស់នេះចាទាំងទ្រូងទៀតអីគេខ្ញុំតានេះទ្រូងនេះក៏រូបព្រះអង្គដែរមួយចលិតដែរគណាអូរូបមួយចលិតណាណាព្រះអង្គនេះមួយនៅទ្រូងកណាណាបានហ្នឹងជួយរួចក៏ពីអពតបានតាំងពីអពតមកណាអត់ទេចាពីនេះមកបានរួចនេះតែលក់ច្រើនអ្នកមានរូបអានេះតាមគេឲ្យគេឲ្យគេឲ្យគេគេជូនមកចេះជឿគេទៅហើយនេះអីគេដូចឆ្អឹងហ៎ណាអូនេះឆ្អឹងអានេះចំនួន79 80ទៅធ្វើការនៅកំពង់សោមទីអស់អានេះតែចែកកាច់មកណាបកែអាយកមកអញរត់ចែកអូអញ្ចឹងអានេះនេះចែកកាច់ហ្នឹងអាចែកចែកអីគេតម្រៃវានឹងកាច់នៅវៃនេះអូបើនេះអាបានអគុលអាចង់គេយកអស់សើបកែសើរបស់បកែនេះខ្ញុំតែនេះអត់ដេញតដល់នេះបងកែមិនដល់អត់ដេញណែខ្ញុំអត់មិនដើមែនអូនៅបនៅបានតែជាបរមីព្រះអង្គវត្តប្រវលជួយថែគាត់ប្រវលអីណាវល់ចកែវាយ៉ាងជួយកែការរបូតនឹងកាន់ខ្នងរបស់ជាប់ជាប់ឆ្អែតដៃខ្នោះជើងអូខ្ញុំតាំងកាលសម័យពលពតជាធ្លាប់គេចាប់យកទៅអូតគីកណាដើរឆ្លងពីអូតគីមកភ្នំសំពើនេះគេខាត់ពាក់កដាលផ្លែងអូចូលហ្នឹងដល់អូជើហ្នឹងគេឲ្យកថាគេឲ្យដបមួយនេះមួយយប់ដល់ហើយខាងអូតគីហ្នឹងគេមកយកខ្ញុំកណាទៅវិញទៅវិញអាឈើគេបដ ாய் ណាអាមកដាក់មួយម្នាក់ជើងមួយហ្នឹងដាក់ម្ដង30នាក់ហើយនេះ20នាក់ហើយណាថាខ្នោះជើងស្រីមកជួអញ្ចឹងដេកជាមួយគ្នាហ្នឹងស្រីតែខ្ញុំតាធ្លាប់គេដាក់ចូលខ្នោះខ្នោះជើងណាធ្លាប់ហើយគេសួរមកយប់ថាក្បិតផងផ្កាក់ផងផ្ដៅផងណាបងបាទកណាខ្ញុំជឿញាយកណាលឺហើយញាយពីរឿងអាពតនេះឆ្អែតហើយឆ្អែតដែរឆ្អែតដែរស៊ីកតុស៊ីផុកស៊ីច្រំនេះឲ្យលើកទឹកមក10 10ទៅរីទៅចងសតូលឲ្យកូនបកាយបាទយកអត្រីហ្នឹងទៅដូរយកអាដែងតលងយកអីបកាយឯងមកគេឃើញចង់ចង់មិនបានរួចចេញមកវិញបានជាទូទៅអត់តែជាប់អញ្ចឹងហើយមានសង្គមហ្នឹងមែនតាអូនេះសំណាងកូនសំណាងគូកណាគេថាតាម៉ាប់ឯងគូតាម៉ាប់ឯងគ្មានណាមើលកើតទេតោះតាម៉ាប់ឯងតែមើលបានកើតអូបានសំណាងកូនបានបនគូជួយវិញបនគូជួយស្នានិយាយព្រឹកនោះដល់បានថាអូអញ្ចឹងខ្ញុំថាកាលនោះនៅម្ដុំអូតគីអីជាកន្លែងគេឃុំឃាំងមនុស្សដែរកន្លែងឃុំឃាំងកន្លែងធ្វើស្រែធ្វើការក៏ប៉ុន្តែគេត្រូវទៅវាយចោលហ្មងនៅអូតគីហ្នឹងណាអូណាអូតគីហ្នឹងហើយអាជួខាងវាមិនដល់ឆ្លងអូតគីអូតកែណាទៅតាមអូតគីនេះកន្លែងហ្នឹងកន្លែងពេពេតគេឃុំគេនៅទៅនឹងម្ដោយបាទដល់អូតកែហ្នឹងអត់អីទេបាទណាច្បាស់កណ្ណានេះខ្ញុំតាដែរឃើញគេសម្លាប់មនុស្សផ្ទាល់ភ្នែកអូអត់ហ៊ានមើលទេឃើញហើយប៉ុនអត់ហ៊ានមើលនេះសេះពុះកោយខ្នងយកនេះយកស្អីថ្លើមនេះប្រមាថចំលេងណាធ្លាប់លើគេនិយាយថាពុះយកថ្លើមរឿងប៉ិតអីខ្ញុំតារឿងប៉ិតមែននៅអូតគីនៅអូតគីហ៎បាទកណារឿងអត់ឯងលោបលើក្រមហើយលោបលើក្រមកាលនឹងអីទៅដូចថាវានេះទៅនិយាយតែគាត់ថាហោកំតិចស្អីស្អីលើដៃហោះលោបលើក្រមហ្នឹងខ្ញុំតាអាហ្នឹងយើងដាក់លើក្រមដូចខឹងគ្នាអីគ្នាមិនបានសាញ់បានអីកាលហ្នឹងអត់រស់ណាយករស់ពេលដល់ហើយយើងអ្នកធំគេថាឆ្វេងឆ្វេងស្ដាំស្ដាំថាអូទៅវាយចោលវាយចោលអត់មានសង្ឃឹមមែនដូចសង្ឃឹមហែងអញអីស្អីឥឡូវនេះហែងហ្នឹងខ្ញុំតំជុំមានអញ្ចឹងវាយកថ្លើមមនុស្សហ្នឹងអូហេមិនដឹងយកថ្លើមហ្នឹងយកអីគឺគាត់ទៅដួលផ្កាប់មុខពុបអានោះពុះពីក្រោយគិតអាហ្នឹងឃើញតាន់កាលណារត់ចេញមកសុបខ្ញុំចេញគេពីអដែងអូតគីមកណាមកនៅអត់អីមកពីកន្លែងវាយបែកអីមកនៅកណាមនៅអូតគីវិញកណាឡើងខ្លោចចិត្តអញនឹកឃើញខ្លួនអញដឹងថ្ងៃណានឹងម៉ោងណាវេលាណាយប់ណាចា
ដល់ពេលហ្នឹងដល់ស៊ីឆ្ងាញ់ដល់ឃើញយើងអត់ឆ្ងាញ់ណាមានអីឆ្ងាញ់ញើបញ្ហាអ៊ុនប៉ុនមានចំណងទីតាជួយនឹងព្រះអង្គប្រកាសបកោតតាជួយព្រះអង្គធំភ្នំភូមិបើជួយគាត់យ៉ាងណាអញ្ចឹងនៅពេលដែលមនុស្សមិនតន់ស្លាប់ផងលើក្រដួលទៅកាប់ពីក្រោយរត់អញ្ចឹងកណាឃើញច្បាស់ហ្មងតាហ្នឹងនៅក្នុងកន្លែងកន្លែងក្បាលគូអូតគីតើសួរអ្នកទៅពលខែអូតគីអូតកែដឹងរឿងប្រវត្តិហ្នឹងពលខែនេះអាកន្លែងអូតគីអូតកែនេះអាដែងកន្លែងស្អីទៅតដោអូតគីភួតអូតទីកោចសួរដឹងប្រវត្តិហ្នឹងតាំងវិសកុមចាស់ហ្នឹងមិនថារងថ្ងៃអ្នកនៅលើនេះកណាអ្នកនៅលើនេះដោយសារកណាវានិយាយទៅវាវែងឆ្ងាយចង់កន្លះយុបអញ្ចឹងឥឡូវនិយាយតែកន្លះមួយនាទីមកបានណាមិនជឿទេចេះចេះអត់ជឿទេកណាជឿតែអាដែងកណាដឹងតែដល់ម៉ោងរៀបកន្លែងប្រគេនលោកណាខ្ញុំវត្តក្រមដល់ម៉ោងរៀបកន្លែងប្រគេនលោកដល់ពេលលោកឆាន់រៀបភេសជ្ជៈរៀបអីរៀបតុករៀបថានេះអស់ហ្នឹងបាទសំពៅឲ្យឃើញឲ្យឃើញទៀតឃើញឲ្យបាទមានផ្លូវចដាលគេចុក78ចាប់ឆ្អឹងបាទឡើងមកចំលើវិញចេញមកដឹងដូចយើងមិនជឿឲ្យចោលមកតាមនឹងថានឹងបានថានឹងឯណៃមិនជឿអីគេឲ្យឃើញឲ្យមិនជឿឲ្យយើងសក់ឃើញនឹងអស់ហ្នឹងកណ្ដាលនិយាយសក់ឃើញគេកណ្ដាលមានប្រាប់បបាយនិយាយថាហ្នឹងព្រោះអបិយជំនឿបបាយបងយើងតានេះដូចថាពុលបាយអញ្ចឹងណាបាទព្រោះតាមតាកណ្ដាលនិយាយវាច្រើនកណ្ដាលតែអាចប្រហើបតិចបានហ្នឹងប្រហើបវាឃើញច្រើនតែប៉ុនកណ្ដាលហ៊ានឃើញលក្ខណៈសត្វអីអត់មានសត្វអត់មានអីឃើញតែឃើញតាំងពីអ្នកសច្ចੰងអ្នកអីអញ្ចឹងទៅតាមតែម៉ែសំពៅមេះញោមយើងមិនរីមកទេបាទអត់ហ៊ានម៉ែសំពៅមេះដូចញោមនិយាយហ្នឹងគាត់និយាយដែរមានលោកតាយាយលោកមានលោកយាយមកទឹកមានលោកតាណែមានអ្នកសនេះអីទៀតណាប្រហែលអញ្ចឹងដែរមិនហ៊ានថាកាត់ដែរប៉ុន្តែត្រង់សបិនកណាវច្រើនពេកអូសបិនឃើញទាំងអស់នឹងតែមិនមានតែឃើញអស់ឃើញទៅវែកវែកវែកមានអញ្ចឹងហើយកណាវទៅគឺអីហើយកណាវផ្សេងជឿដែរព្រៃអីអាបីជំនឿដែរតែដល់ពេលឃើញជឿប្រដល់ដល់ពេលអស់ថ្ងាអស់អីបន់ទាំងលោកតាបកោតតាប្រសពវត្តភ្នំពៅវាទៅខ្លាំងណាមល្បីលោកតាបកោតលោកតាបកោតដល់ធ្វើមិនកំអល់ខ្ញុំឈឺតើដល់គេទៅយកថតទៅផ្អែកទៅយកយើងដេដឹងដេណាអូបាទអ្នកពេទ្យដែលដេញកាលនេះអេអេជិនស៊ីនៅអូមិនតិចភ្នែកទេជួយគាត់ទៅខ្ញុំដល់រៀនថតចឹងដល់គេឲ្យផ្លាស់ខ្លួនគេឲ្យឈោអាប្រៃទាំងយ៉ាងទេគេថតទៀតដល់ថតទៀតគេថាអូមិនតែប៉ុណ្្នឹងបាក់ចឹងជានីទៀតហ៎កណាលីដល់បាក់ចឹងនិយាយស្រាប់ទៅយីមនេះស្រាប់ស្បូនផងស្រាប់ចឹងថតហ្នឹងណាបាទអូហើយចាប់ចុកបើហើយបាទខ្ញុំថាអូលតាបកោតថាអូលតាចាំចាំងព្រះមនីយសេដែលខ្ញុំនេះមិនឃើញខ្ញុំជឿធ្វើម៉េចកុំឲ្យខ្ញុំឈឺអត់ឈឺមែនអឺអត់ឈឺមែនរហូតដល់គេប្រុងមកចូលទាំងអីសាលសាលវះកាត់តែគេដល់អត់យើងអត់មានធ្ងន់អត់មានអីដល់មកហោមពេទ្យសវណ្ណយើងនេះថាពូពូឯងមិនមែនត្រឹមតែដេញបាក់ចឹងជានីមួយបាក់ចឹងជានី4វាមិនដែលណាបាក់ចឹងជានី4ពូឯងអត់ឈឺមិនគឺបីអញពូឯងអត់ឈឺសោះចេះខ្ញុំដល់អត់ឈឺមែនអស់50ណាម៉ាស្ការលំចាស់គ្រប់ព្រះអង្គមរណពូញាតិញោមទាំងអស់គ្នាពូញាតិញោមឥឡូវនេះស្មាបាននិមន្តមកដល់លាអាងស្ថានីយ៍ហើយហើយដូចញាតិញោមបានឃើញវីដេអូខាងមុនហើយថាស្មាក៏បានជួបញោមយាយម្នាក់ដែលគាត់ធ្លាប់ជាអ្នកចុះទៅសមាធិនៅក្នុងលាអាងហ្នឹងអីចឹងណាប៉ុន្តែឥឡូវនេះស្មាបានមកជួបញោមសន្តិសុខឬក៏យើងហៅអបាទទេថាជាប្រជាការពីកណ្ដាលទៀតដែលគាត់មើលការខុសត្រូវសន្តិសុខឲ្យជួយការពីប្រជាពលរដ្ឋភ្ញៀវជាតិនិងភ្ញៀវអន្តរជាតិដែលអញ្ជើញមកទស្សនានៅក្នុងទីនេះ
ហើយអញ្ចឹងអាថ្មក៏មិនបានដឹងថានៅក្នុងល្អាងនេះមានអីឬក៏ថាមានប្រវត្តិរឿងរ៉ាវយ៉ាងណាទេអាថ្ងៃនេះយើងនឹងមកស្ដាប់ញោមសន្តិសុខគាត់ជួយរៀបរាប់ហើយនឹងជួយណែនាំថាតើក្នុងល្អាងនេះនឹងមានអ្វីដែលយើងចូលមកគួរតែទស្សនាហើយនឹងចាប់អារម្មណ៍ទាំងអស់គ្នាបងអញ្ចឹងញោមអញ្ចឹងល្អាងនេះយើងហៅថាល្អាងស្ថានីយ៍យល់ណាឲ្យអូវបាទច្បាស់ន ៅញោមច្បាស់ខ្ញុំតាមមកម្នេះមកសុំជួយមកបន្តិចមកមកច្បាស់មើលមកសុំសួរបន្តិចមើលជួយរៀបរាប់ល្អាងស្ថានីយ៍បន្តិចបាទនេះមិនទេល្អាងស្ថានីយ៍នេះទាំងប្រវត្តិមកខ្ញុំដឹងតែនិយាយខ្ញុំមកទេសនាធនហ្នឹងប៉ិនវាលូនឡើងមកទេណាខ្ញុំថ្មឡើងអត់មានស្អីស្អីចេះទេអូណាខ្ញុំតាជួយមកពីណាវិញនេះមានថងយាមកន្លែងកត់នៅមានប៉ះបានទេប៉ះបានទេបានអត់អីបងមានរូបព្រះអង្គមានរូបអីទេណាអូកត់នៅតាំងពីនេះណាវាឡើងទាំងអស់ហ្នឹងវាឡើងមិនខ្ញុំតាអត់តានមានចដើទាំងអស់អត់មានចដើទេសម័យនោះត្រាកណាអត់មានទេអត់មានចដើទៅមើលចំនួនគេថាវិញយើងគេថាគេបងប្អូនដែលណាមកបាត់ដបងអីគេផ្លូវក្នុងទីខាងកងមុខហ្នឹងបានថាសាងសង់ចាប់ដើមរៀបហើយប្រាំងលោកតាយៈណែជំទាវណែលន់ណុលនេះសាងសង់តាំងវិសកុមសាងសង់ហើយហ្នឹងព្រះអង្គយៈហ្នឹងលក់ដូចថាជំទាវលន់ណុលមកជាវលក់ហ្នឹងទៅបានគឺមកតប៉ងយៈនឹងអ្នកណាគេខ្ញុំតាលោកលោកបាទធ្វើប្រាតាយៈហៅតាធ្វើប្រាងងគុចហៅតាយៈបងកណាណាដឹងតែធួទួបងឲ្យច្បាស់លាស់ខ្ញុំសូវទេចុះខ្ញុំតានៅលអាងស្ថានីយ៍នេះមានរឿងរ៉ាវខ្លះដែលខ្ញុំតាដឹងឥឡូវនិយាយតាមអ្វីដែលយើងដឹងបាទដឹងមានថាដែរមានថាមិនទេវាមិនសូវដឹងច្បាស់មានថាគាត់ថាមានលអាងហ្នឹងគឺលអាងស្ថានីយ៍ពីព្រែកញីមកមានផ្លូវរូងចេញទៅនោះមានប្រហោងមួយចេញទៅខ្នល់នោះប៉ុន្តែរូងនេះរូងបានលូនចូលទេអូបាទប៉ុន្តែគេលូនចូលគេធ្លាក់អ្នកលួមអ្នកលូនចូលទៅហ្នឹងគេទៅមើលទៅអីហ្នឹងគេឃើញគេអីគេដឹងឃើញអីគេចេញមកវិញអស់គ្នាទៅអាខ្លះក៏មុខស្លេកទៅខ្លះមុខស្លាំងនេះខ្ញុំចាំចូលអូចឹងតាអត់ដែរលូនអរេអត់លេងចូលអត់លេងចូលណាណាលេងចូលទេអត់តែហប់ទៅទេអឺតែដែរមិនតែឲ្យពូនកាលពីពូនខ្លែងណាពូនណាទៅសចុះខ្ញុំថាកាលពីសម័យពលពួតនៅយើងខាងនេះនឹងមានពលពួតមានយកមនុស្សមកឃុំមកឃាំងអីដែរនៅលើនេះនៅម្ដុំនេះមានអ្នកយកទៅវាយចោលនៅអីនេះច្រឡោះក្ដោមនឹងនឹងអដែងលាងរំស្លាណោះអូលាងលខោនខាន់ខាន់នោះទេហើយកន្លែងនេះជួនកាលប៉ុន្តែលើខ្នងភ្នំនឹងដែរថាវាជួយចម្លើយគេបើជួយពីនេះទៅតែទីអូអញ្ចឹងមានន័យថាខាន់នេះក៏ជាកន្លែងឃុំឃាំងដែរតែនឹងកន្លែងនឹងដាតាមដែរកន្លែងណាកន្លែងនៅកន្លែងទាំងអស់ក្រោយនេះក្រោយជុំវិញនេះក្រោយទេចែកដីហើយនឹងអដែងនេះប្រាសាទនៃប្រាំងលតាយៈនឹងមុនគេទាំងអស់64តាំងពី64មកម៉េចប្រាំងកណ្ដាលគេធំហ្នឹងកណ្ដាលកពស់លើនិយាយនឹងប្រាំងលតាយៈប្រាងនឹងអញ្ចឹងមានន័យថាខាងលើនេះកាលសម័យពលពុទ្ធពីសម័យនោះគាត់ក៏យកផ្លើកំពូលភ្នំនេះធ្វើជាគុកដែរមិនដឹងថាយាយគេធ្វើគុកគុកទេពួកឯងគេមិនអោយយើងដើរទៅមកទេគ្រាន់តែកន្លែងនេះកន្លែងគេឃុំឃាំងកន្លែងគេសួរចម្លើយគណៈតែត្រួសត្រួសអញ្ចឹងទេបាទមិនថាលអាងលខលអាងកាស្លាអូលអាងលខោនច្បាស់ហ្មងតែគេយកទៅនឹងហ្នឹងកន្លែងសន្លប់ទៅតែនឹងអត់សង្ឃឹមទេអញ្ចឹងចុះសម្រាប់លអាងស្ថានីយ៍យើងនេះអត់មានអីទេដូចមិនដែរដឹងតែកណាវាមិនដឹងតែមួយកណានៅនឹងជើងវាអួយគេមកនៅហ្នឹងក៏មិនតែមិនហ៊ានឡើងមកនឹងទេគាត់ណឆ្វែលកាប់អស់ចិត្តហ្នឹងខ្ញុំតានៅនេះបានឆ្នាំហើយកណានៅនេះតាំងយីហ្នឹងតាំងវិសកុមចាស់ហ្នឹងខ្ញុំតារស់ថ្ងៃអ្នកនៅលើនេះ
កណាអ្នកនៅលេនេះដោយសារកណាវានិយាយទៅវាវែងឆ្ងាយចង់កន្លះយប់អញ្ចឹងឥឡូវនិយាយតែកន្លះម៉ានាទីមកបានមិនជឿទេអញ្ចឹងចេះអត់ជឿទេកណាជឿតែអដែងកណាដឹងតែដល់ម៉ោងរៀបកន្លែងប្រគេនលោកណាវត្តក្រមដល់ម៉ោងរៀបកន្លែងប្រគេនលោកដល់ពេលលោកឆាន់រៀបភេសជ្ជៈរៀបអីរៀបទុករៀបថានេះពូអស់បាទបាទសំពៅឲ្យឃើញឲ្យឃើញទៀតឃើញឲ្យបាទមានផ្លូវទៅដើរទៅចប់78ចាប់អញ្ចឹងបាទឡើងមកចំលើវិញចេញមកដឹងដូចយើងមិនជឿឲ្យចោលមកតាមនឹងថានឹងបានថានឹងឯងមិនជឿអីអីគេឲ្យឃើញឲ្យមិនជឿឲ្យយើងទៅសក់ឃើញទាំងអស់ហ្នឹងកណ្ដាលនិយាយសក់ឃើញគេកណ្ដាលមានប្រាប់បបាយនិយាយថាហ្នឹងព្រោះអ្វីជាមើលបបាយបងយើងតានេះដូចថាពុលបាយអញ្ចឹងណាបាទព្រោះតាមតាកណ្ដាលនិយាយវាច្រើនកណ្ដាលគេអាចប្រហើបតិចបានហ្នឹងហើយមិនប្រហើបទេវាឃើញច្រើនតែប៉ុណ្ណាមហៀនឃើញលក្ខណៈសត្វអីអត់មានសត្វអត់មានអីឃើញតែឃើញតាំងពីអ្នកសច្ចੰងអ្នកអីអញ្ចឹងទៅតាំងតែម៉ែសំពៅមេញញញរឿងនេះមកទេបាទអរិញនិយាយប្រាប់អឺមានជាញោមយាយនោះគាត់និយាយដែរមានលោកតាយាយលោកមានលោកយាយមាត់ទឹបមានលោកតាណែមានអ្នកសនេះអីទៀតណាប្រហែលជាចឹងណាមិនហ៊ានថាកាត់ដែរប៉ុន្តែត្រង់សបិនកណៅច្រើនពេកអូសបិនឃើញទាំងអស់នឹងតែមិនហ៊ានតែឃើញអស់ឃើញទៅវែកវែកវែកមានចឹងហើយកណាទៅគឺអីហើយកណាមិនសូវជឿដែរព្រៃអីអាប់ជំនឿអីតែដល់ពេលឃើញជឿប្រដល់ដល់ពេលអស់ថ្ងាអស់អីបន់ទាំងលោកតាបកោតតាប្រសពវត្តភ្នំពៅវាទៅខ្លាំងណាមរបីលោកតាបកោតលោកតាបកោតដល់ធ្វើមិនកំអល់ខ្ញុំឈឺតើដល់គេទៅយកថតទៅផ្អែកទៅយកយើងដេដឹងដេណាអូអាអ្នកពេទ្យអាដេកានេះអេអេជិនស៊ីនៅអូមិនតិចថ្ងៃទេជួយគាត់ទៅខ្ញុំដល់រៀនថតទាំងដល់គេឲ្យផ្លាស់ខ្លួនឲ្យឈោអាផ្អែកទាំងយ៉ាងទៅគេថតទៀតតោះថតទៀតគេថាអូមែនតែប៉ុណ្្នឹងបាក់ជាងជនីទៀតហ៎កណាលីតែបាក់ជាងជនីស្រាប់ទៅវាឯមនុស្សស្រាប់ស្បូនផងស្រាប់ចឹងថតណាបាត់អូហើយចាប់ចុកបើហើយខ្ញុំថាអូលោកតាបកោតថាអូលោកតាចាក់ចាំងព្រះមនុស្សស្អីដែលខ្ញុំនេះមិនឃើញខ្ញុំឈឺធ្វើម៉េចកុំឲ្យខ្ញុំឈឺអត់ឈឺមែនណាអត់ឈឺមែនរហូតដល់គេប្រុងមកចូលទៅអាដែងសាលសាលវះកាត់តែគេដល់អត់យើងអត់មានធ្ងន់អត់មានអីដល់មហោមកពេទ្យសវណ្ណយើងនេះថាពូពូឯងមិនមែនត្រឹមតាដេញបាក់ចឹងជនីមួយបាក់ចឹងជនី4វាមិនដែលនរណាបាក់ចឹងជនី4ពូឯងអត់ឈឺមិនគឺបីអញពូឯងអត់ឈឺសោះចេះខ្ញុំដល់អត់ឈឺមែនអស់50វិនាទីគេបាត់អាកស៊ូស្អីនោះជុំវិញកំឲ្យយើងនេះតោះណាកណាបានចុះចុះខ្ញុំខ្ញុំតាពាក្យនេះអីគេហ៎អីគេនេះគេឲ្យស្រុកអានេះផងអ្នកនេះទេកើនៅភ្នំបក្រាហែងភ្នំកលែនហូតខ្លះមកអូតំណាងអីខ្ញុំតាពាក្យមិនដឹងតំណាងអីអត់នេះតំណាងខ្ញុំមកតាំងបញ្ចេញពីអពតមកឃើញច្បាស់នេះចាទាំងទ្រូងទៀតអីគេខ្ញុំតានេះទ្រូងនេះក៏រូបព្រះអង្គនេះមួយចលិតដែរគេណាអូរូបមួយចលិតណាណាព្រះអង្គនេះមួយទ្រូងកណាកណាបានហ្នឹងជួយរួចគាត់ពីអពតបានតាំងពីអពតមកណាអត់ទេចាពីនេះមកបានរួចនេះឃើញលក់ច្រើនអ្នកមានមានរូបអានេះតាមគេឲ្យគេឲ្យគេឲ្យគេគេជូនមកចេះជឿគេទៅហើយនេះអីគេដូចឆ្អឹងហ៎ណាអូនេះឆ្អឹងអានេះចំនួន79 80ទៅធ្វើការនៅកំពង់សោមគេឲ្យអានេះតែចាយកាច់មកណាបកែអាយកមកអញរត់ចាយទេអូអញ្ចឹងអានេះនេះចាយកាច់ហ្នឹងចាយអីគេតម្រៃវានឹងកាច់នៅវៃហ្នឹងអូបើនេះអាបានអគុលអាចង់គេយកអស់សើបកែសើរបស់បកែនេះខ្ញុំតែនេះអត់ដេញមិនដឹងទេបងបកែមិនដឹងថាដេញណែខ្ញុំអត់មានដើមែនអូនៅបនៅបាទតែជាបរមីព្រះអង្គវត្តប្រវលជួយថែផងគាត់ប្រវលឯណាវល់ចកែវាយ៉ាងជួយកែការរពោតនឹងការខ្នងមុខជាប់ឆ្អែតដៃខ្នោះជើង
អូខ្ញុំតាំងកាលសម័យពលពតជាធ្លាប់គេចាប់យកទៅអូតគីកណាកណាដើរឆ្លងពីអូតគីមកភ្នំសំពើនេះគេខាត់ពាក់ដាផ្លែងអូចូលហ្នឹងដល់អូជើហ្នឹងគេឲ្យកថាគេឲ្យដបមួយមួយយប់ដល់ហើយខាងអូតគីហ្នឹងគេមកយកខ្ញុំកណាទៅវិញទៅវិញអាឈើគេបដោយហ្នឹងអាដាក់មួយម្នាក់ជើងមួយហ្នឹងដាក់ម្ដង30នាក់ឯនេះ20នាក់ឯណាអត់ខ្នោះជើងស្័យមកជួចឹងដេកជាមួយគ្នានឹងស្រីតែខ្ញុំតាធ្លាប់គេដាក់ចូលកណោះខ្នោះជើងណាធ្លាប់ហើយគេសួរមកយប់ថាក្បិតផងផ្កាក់ផងដាវផងណាបងបាទកណាខ្ញុំជឿនិយាយកណាលឺតែនិយាយពីរឿងអាពតនឹងឆ្អែតហើយឆ្អែតដែរឆ្អែតដែរស៊ីកន្ទក់ស៊ីផុកស៊ីច្រំនេះឲ្យលើកទឹកមក10ទៅ10ទៅរីទៅចងសន្ទូចឲ្យកូនប្រកាយបាទយកអាត្រីហ្នឹងទៅដូរយកអាដែងតលងយកអីពីគេឯងមកគេឃើញចង់មិនបានរួចចេញមកវិញបានជាទូទៅអត់ទៅជាប់អញ្ចឹងហើយមានសង្ឃឹមហ្នឹងមែនទេអូនេះចំណាងកូនចំណាងគូកណាគេថាតាម៉ាប់ឯងគូតាម៉ាឯងគ្មានណាមើលកើតទេតោះតាម៉ាប់ឯងតែមើលបានកើតអូបានចំណាងកូនបានប៉ុនគូជួយវិញប៉ុនគូជួលថ្ងៃនិយាយព្រឹកនោះដល់បានថាអូអញ្ចឹងខ្ញុំថាកាលនោះនៅម្ដុំអូតគីអីជាកន្លែងគេឃុំឃាំងមនុស្សដែរកន្លែងឃុំឃាំងកន្លែងធ្វើស្រែទៅហ្នឹងក៏ប៉ុន្តែគេតែគេត្រូវទៅវាយចោលហ្មងនៅអូតគីហ្នឹងណាអូណាអូតគីហ្នឹងហើយអាជួខាងវាមិនដល់ឆ្លងអូតគីអូតកែណាហាក់ទៅតាមអូតគីនេះកន្លែងនេះកន្លែងពេបគេឃុំគេនៅទៅនឹងមកដល់បាទដល់អូតកែហ្នឹងអត់អីទេបាទណាច្បាស់កណាគឺខ្ញុំតាដែរឃើញគេសម្លាប់មនុស្សផ្ទាល់ភ្នែកអូអត់ហ៊ានមើលតែឃើញដែរប៉ុនអត់ហ៊ានមើលលេងសេះពុះបកោយខ្នងយកនេះយកស្អីថ្លើមនេះប្រមាណចំលេងនឹងធ្លាប់លើគេនិយាយថាពុះយកថ្លើមរឿងប៉ិតអីខ្ញុំតារឿងប៉ិតមែននៅអូតគីនៅអូតគីបាទកណារឿងអត់អីលោបលើក្រមហើយលោបលើក្រមកាលនឹងអីទៅដូចថាវានេះទៅនិយាយតែគាត់ថាហោកំតិចស្អីគេដាក់ខុសលោបលើក្រមហ្នឹងខ្ញុំតាអាហ្នឹងយើងដាក់លើក្រមដូចខឹងគ្នាអីគ្នាមិនបានសាញ់បានអីកាលហ្នឹងអត់រស់ណាយករស់ពេលដល់ហើយយើងអ្នកធំគេថាឆ្វេងឆ្វេងស្ដាំស្ដាំថាអូតើវាយចោលអត់មានសង្ឃឹមមែនដូចសង្ឃឹមហែងអញអីស្អីឥឡូវនេះហែងហ្នឹងខ្ញុំតំជុំមានអញ្ចឹងវាយកថ្លើមមិនដឹងស្អីអូហេមិនដឹងយកថ្លើមនឹងយកអីនេះគាត់នឹងបួសកាប់មុខពុបអានោះពុះពីក្រោយគ្រឹបអាហ្នឹងអាឃើញតាន់កណារត់ចេញមកសុបខ្ញុំចេញគេពីអដែងអូតគីមកណាមកនៅអត់អីមកពីកន្លែងវាយបែកអីមកនៅកណាមនៅអូតគីវិញកណាឡើងខ្លោចចិត្តអញនឹកឃើញខ្លួនអញនឹងថ្ងៃណានឹងម៉ោងណាវេលាណាយប់ណាចាបើពេលហ្នឹងដល់ស៊ីឆ្ងាញ់ដល់ឃើញយើងអត់ឆ្ងាញ់ណាមានអីឆ្ងាញ់ញើបញ្ហាអូនបុនមានចំណងទីតាជួយនឹងព្រះអង្គប្រកាសបកោតាជួយព្រះអង្គធំភ្នំភូមិបើជួយគាត់យ៉ាងណាអញ្ចឹងនៅពេលដែលមនុស្សមិនតន់ស្លាប់ផងលេខក្រដួលទៅកាប់ពីក្រោយទៅគណាឃើញច្បាស់ហ្មងតាហ្នឹងនៅក្នុងកន្លែងក្បាលគូអូតគីតើសួរអ្នកទៅពៀលខែអូតគីអូតកែដឹងរឿងប្រវត្តិហ្នឹងពៀលខែនេះអាកន្លែងអូតគីអូតកែនេះអាកន្លែងស្អីទៅតដៅអូតគីផុតអត់ទេក៏ចង់សួរដឹងប្រវត្តិហ្នឹងមួយឆ្នាំ7 ឆ្នាំ 7 ឆ្នាំ 8 ឆ្នាំ 7 ចឹងដែរអានឹងនេះមកមកស៊ីទៅវេតស្គាល់ទៅវេតដែរទៅវេតណាខ្មោចទៅវេតនេះនៅដើរកិច្ចហ្នឹងអានឹងក៏តាមដល់មកសុនអានេះវៀតណាមចូលគេប្រូតាមសម្លាប់រហូតណាទៅវេតខ្ញុំសវោហ្នឹងទៅវេតរត់ឡើងកិច្ចរហូតណារត់កិច្ចមកនេះរត់កិច្ចពីហ្នឹងទៅទៀតខ្លាចពួកហ្នឹងមកសម្លាប់ហ្នឹងចោលនេះហើយខ្ញុំតាធ្វើមិនបានកិច្ចផុតពីពួកហ្នឹងអីកណារឿងគោហ្នឹងមួយកណាក៏បានរឿងគោទៅដល់ហ្នឹងកណាវេតដូចហៅតែគុណបុណ្យវាមិនដែរចេះធ្វើគ្រូមកទេបើនិយាយត
កាលហ្នឹងមានអពតគេឆ្លោះគ្រិចថោះចកេះឆ្លោះជឿហ្នឹងគេក៏រកណាកាយកាយជីគេក៏គេជាទៅដូចប្រកែហ្មងចឹងខ្ញុំថានៅអូតកេយើងកាលសម័យនោះអ្នកណាអ្នកមេអពតហ្នឹងអ្នកណាគេអូតានតានកណាភ្លេចឲ្យឈប់ឈប់តាឈ្មោះអីគេឯមុនដំបងតាហៀកតាហឹមហៀកតាហឹមកណាមហឹកហ្នឹងគេអានឹងរំដោះចាស់យើងនៅអាដែងពួកអូចាំមានចាំមានយកទឹះណាដល់ពេលនេះនេះអីចូលមកគុំហៀកហឹមមនុស្សវាយចោលទាំងអស់បងវាយអាសរីមុនចោលទាំងអស់ចិត្តសាស្ត្រវាប្រែផ្សេងគ្នាអូហ្នឹងហើយចាំមានចាំមានផងអត់មានអីផងចេះតែយកទៅសម្លាប់ចឹងទៅចាំមានហើយប៉លិសដែរឲ្យទៅកន្លែងផងផ្លែជាមួយអរិញណាមួយមនុស្សចាំចេញទៅប្រហែលប្រហែល1000ប្រហែល100នាក់ទៅដល់ត្រូវសម្លាប់អូតូគីនេះអត់ទេមិនសូវអីម៉ានទេអូតូគីតែម្នាក់ជ្រុះនេះមកជ្រុះងលើភ្នំយើងហ្នឹងបានសបោខាងក្បាលខ្មោចនេះអាលខោននឹងអរិញចលោះចលោះអរិញនេះហ្នឹងហើយចៅខ្មោចដែរដឹងថាអូតូគីនេះជាកន្លែងនៅគេសម្លាប់អត់ទេកន្លែងធ្វើអរិញនេះទេដល់កាលហ្នឹងវាខុសសិលធម៌ពីណាពីយើងអរិញណែយើងកពីងពួយមកហ្នឹងគេយកមកប្រជុំហ្នឹងហោនេះទៅចំតិចសម្លាប់នៅហ្នឹងទៅចំតិចទាំងទាំងស្រីទាំងប្រុសហ្នឹងពីរនាក់ហ្នឹងណាបើកមកពឹងតែមកទៅទៅអង្ការគេបើកបាទចំបានព្រឹកអញចុះបាញ់អញ្ចឹងអរគុណច្រើនណាខ្ញុំតាបបបអរគុណបបបនេះបងអង្គរបស់សុខសบายឥឡូវសុំបន្តមួយញោមពជាការពារវិញអឺ